សាសនានេះដើរតួតួនាទីសំខាន់ណាស់ក្នុងកៅអៅបេះដូងរបស់ប្រជាពលរដ្ឋយើងបើសិនណាមិនសំខាន់ទេបាវចនាគេមិនមែនដាក់សាសនាក្នុងលំដាប់ទី2ទេយើងได้ចាប់អារម្មណ៍ទេជាតិសាសនាព្រះមហាក្សត្រជាតិជារឿងសំខាន់ប៉ុន្តែសាសនានេះក៏ជារឿងសំខាន់ដែរយើងស្គាល់ព្រះករុណាព្រះបរមរតនកោដ្ឋទេស្គាល់សម្ដេចព្រះអនុទេព្រះអង្គនៅគេហៅថាជាព្រះវររាជបិតាជាតិខ្មែរឯករាជ្យឯករាជ្យភាពបូរណភាពទឹកដីនិងឯកភាពជាតិខ្មែរនេះហេតុអីប្រជាពលរដ្ឋខ្មែរស្រឡាញ់លោកទាំងចាស់ទាំងក្មេងទេមូលហេតុចម្បងធំទី1គឺលោកគោរពប្រណិប័តសាសនានេះយ៉ាងខ្ជាប់ខ្ជួនទើបធ្វើឲ្យប្រជាពលរដ្ឋគ្រប់ស្រទាប់វណ្ណៈស្រឡាញ់និងគោរពព្រះមហាក្សត្រយើងណាស់សូម្បីតែព្រះមហាក្សត្របច្ចុប្បន្នក៏ជាពុទ្ធសាសនិកជាអគ្គពុទ្ធសាសនិកដ៏សំខាន់ដែរអញ្ចឹងពុទ្ធសាសនាយើងនេះសំខាន់ណាស់មិនមែនជារឿងអត់ប្រយោជន៍ដូចតែគេចោទដូចតែគេថាទេជាបណ្ដុំនៅវប្បធម៌អរិយធម៌ជាបណ្ដុំនៃភាពរុងរឿងរបស់ប្រទេសបើប្រទេសអត់មានសេរីភាពអត់មានសុខសន្តិភាពអត់មានភាពរុងរឿងទេយើងអាចអង្គុយអញ្ចឹងបានទេអត់ទេជាតែអង្គុយមានស្អីផ្លោមកកដាលជំនុំនឹងមិនរត់ជន់ជើងគ្នាជាចៅកាយមនុស្សកាយអមនុស្សកាយយៈកាយបិសាចកាយភពកាយរោគកាយអ្នកខត្តរិកកាយភ្លើងកាយទឹកកាយយៈកាយដោយមុនថារិចតោវាចរតោវាមនុស្សតោវាអមនុស្សតោវាអគិតោវាអតកតោវាបិសាចកតោវាខានុកតោវាកណ្ណកតោវាចនបតិរូកតោវាអសកម្មតោវាចន្តធិសវិកៈកោនកុក្រហេវចកសម្បតិមិអច្ឆតអរឆសោករៈមហិង្សយខរកសាទីហេនានាភយតោវានានាឧបតវតោវានានារូបតោវាអារខੰកណ្ហន្តុបារមីតានុភាវេនខត្តយៈជារេហេសកៃកេសេហេពិសោរសង្កលាយន្តិពិសង្សេធ្វាសេវតោនមោមេសពទេវានងសូរយញ្ចពមុចថសសិភុមោទេវានងវធុលិភាំងពវិសតិជីវោសុករោចមហាលិភាំងសូររេហុកេតុចមហាលិភាំងសពភយំវិនសន្តិសពទុក្ខំវិនសន្តិសពរោគាំវិនសន្តិលក្ខណាហੰវន្ទាមិសពទាសទេទេវាមង្កាលយន្តោមានរង្យខាចាំចោរងចេញចាមាននឹងសច្ចកម្មនិកម្មតកម្មវិណោចនិហន្តោមេជយមង្គលានិត្រីនិសង្ហាយពុទ្ធនាគាបញ្ចពិស្នុដវមេខៈអេខយខៈនវៈទេវីទ្វេរាជារហន្តានੰសទ្ធិកញ្ចាំងសទ្ធិការកតាសទ្ធិតេជោជយោកញ្ចាំងសទ្ធិលៀបទាំងអហង្សទ្ធិមេមេអហង្សទ្ធិមេមេអហង្សទ្ធិមេមេសូមឲ្យវត្ថុទាំងអស់នោះកើតជាវត្ថុសេរីមង្គលបើអពមង្គលណាកើតឡើងប៉ះពាល់ទៅនឹងវត្ថុទាំងឡាយនោះសូមឧស្សាហ៍ពលាបទៅដោយគុណនានុភាពនៃព្រះពុទ្ធរតនៈបឋមរតនៈប្រសង្ឃរតនៈពុទ្ធាធម្មាសង្ឃានុភាវេនៈរខន្តុសុរខន្តុឲ្យបាននូវសេចក្តីសុខប្រឆាចទុក្ខភ័យទាំងអស់គ្នានឹងទាំងអស់ឲ្យសុខទៅអេតសម័យប្រកបដោយមហានខត្តរិទ្ធដល់ដងឧត្តមគង់ខ្ពស់បំផុតរបស់យើងជាពុទ្ធបរិស័ទតែនាំយកនៅគ្រឿងសក្ការៈបូជាទាំងឡាយមានទៀនធូបញីផ្កាព្រមដោយគ្រឿងសក្ការៈជាសាធារណៈប្រយោជន៍គ្រប់យ៉ាងទាំងអស់មកដើម្បីបូជាចំពោះគុណនៃព្រះដ៏មានជោគជារហន្តៈសម្មាសម្ពុទ្ធនៃយើងដែលព្រះអង្គបានកសាងនៅមហាបារមីជាអភិនហាបារមីចាប់គ្រប់សពសាច់ប្រការព្រះអង្គបានត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណជាថ្ងៃប្រកបដោយអភិលក្ខិតសម័យដល់ដងឧត្តមសំស័ក ក្នុងថ្ងៃពេញបរមីខែពិសាហើយអស្ចារ្យ3ប្រការដែលព្រះដ៏មានពុទ្ធិព្រះអង្គត្រាស់ហៅថាជាអភិលក្ខិតសម័យប្រកបដោយជ័យជោគដ៏ដំសំស័កជាងថ្ងៃណាណាទាំងអស់ក្នុងនាមយើងជាពុទ្ធសាសនិកក្នុងថ្ងៃពេញបរមីខែពិសាឆ្នាំចព្រះដ៏មានជាជាកាលនៅជាបរមពោធិសត្វនៅឡើយព្រះអង្គបានចេញចាកអចរនៃព្រះវរមេដាប្រសូតក្នុងឧទ្យានលំពិនីនាព្រំប្រទល់នៃនគរទេយសហនិងនគរកបិលពស្ត្រក្នុងថ្ងៃនោះកើតហេតុជាអស្ចារ្យសន្តិណាស់ដែលព្រះបរមពោធិសត្វនៃយើងព្រះអង្គបានប្រសូតចាកផ្ទៃនៃព្រះពុទ្ធមេដាមានហេតុអស្ចារ្យសន្ធឹកគួរនឹងយើងជ្រះថ្លាអនុមោទនាក្នុងគុណនៃព្រះបរមពោធិសត្វនៃយើងក្នុងកាលនោះមានពួកទេវតាពួកព្រហ្មទាំងឡាយក៏ចូលរួមត្រេកអរជ្រះថ្លាអនុមោទនានៅក្នុងថ្ងៃនោះដូចគ្នាគឺថាចំថ្ងៃសុក្រ15កើតណែពេញបរមីខែពិសាឆ្នាំចជាថ្ងៃព្រះបរមពោធិសត្វព្រះអង្គបានយោងចាឧត្តរនៃព្រះពុទ្ធមេដាចុះមកកាន់ផែនដីជាដំបូងពេលនោះព្រះអង្គបានបោះជំហានចេញពីបោះជំហានចេញពីផ្ទៃនៃព្រះពុទ្ធមេដាហាក់បីដូចជាធម្មកថាដែលសម្ដែងនៅពធមពិសេសទេសនារួចស្រេចបាច់ហើយនិមន្តចុះចាអំពីក្រែធម្មាសនៈមានសភាពយ៉ាងណាសភាពដែលព្រះមហាក្សត្រព្រះអង្គចេញចាអំពីព្រះគររបស់ព្រះពុទ្ធមេដាក្នុងកាលនោះក៏ដូច្នោះដែរគឺព្រះអង្គយាងចេញចាអំពីព្រះគរនោះដោយស្មារតីមមួនមែនទែនក្នុងនាមជាមហាបុរសគឺអត់មានប្រឡាក់ដោយមន្ទិលនៃកលឬក៏ថាកើតមកមាននៅឈាមស្លេះរំពាន់ធ្វើឲ្យសៅមងចំពោះព្រះមហាក្សត្រទេគឺព្រះមហាក្សត្រព្រះអង្គមានសតិសម្បញ្ញៈគ្រប់គ្រាន់ពេលដែលព្រះអង្គចេញចានៅព្រះឧត្តររបស់ព្រះមេដាព្រះអង្គមានស្មារតីពិចារណាគ្រប់ជ្រុងជ្រោយទាំងអស់រួចមកក៏ព្រះអង្គបានយាងនៅព្រះបាទស្ដាំជាដំបូងមកកាន់ផែនដីព្រះបាទស្ដាំជាដំបូងដែលព្រះអង្គជាន់នៅផែនដីគឺថាមហាប្រតិពីក៏កើតញាប់ញ័រទូទាំងសកលរហូតដល់ពពួកទេវតាអិនព្រំទាំងឡាយបានមកត្រេកអរសាទរចំពោះការប្រសូតរបស់ព្រះមហាក្សត្រនេះជាអភិលក្ខិតសម័យថ្ងៃទី1ដែលយើងសម្គាល់ថាជាថ្ងៃ15កើតពេញបរមីនៃខែពិសានេះជាថ្ងៃទី1ដែលយើងសម្គាល់ថាជាថ្ងៃដ៏ដុងឧត្តមទី1សម្រាប់ពុទ្ធសាសនិកខ្មែរយើងបានតែងតែរលឹកកាន់មករឿយៗ ក្នុងនោះមិនត្រឹមតែពុទ្ធសាសនិកខ្មែរយើងទេសូម្បីតែពុទ្ធសាសនិកទូទាំងសកលក៏កាន់យកនៅថ្ងៃ15កើតពេញបរមីខែពិសាសម្គាល់ចំពោះថ្ងៃដែលព្រះមហាបុរសព្រះអង្គយាងចាកនៅករបស់ព្រះពុទ្ធមេដាយ៉ាងដូច្នោះដែរនេះជាថ្ងៃកំណត់ជាអភិលក្ខិតសម័យថ្ងៃទី1ចំណែកថ្ងៃអភិលក្ខិតសម័យថ្ងៃទី2គឺជាថ្ងៃដែលព្រះមហាបុរសព្រះអង្គសន្សំនៅអភិនហាបារមីគ្រប់ទាំង30ប្រការព្រះអង្គបានបំពេញនៅអភិនិសង្ក្រមសន្សំនៅអភិនហាបារមីចាប់សពគ្រប់បរិបូរណ៍ទាំងអស់នៅពេលដែលព្រះអង្គបានបំពេញនៅបារមីចាប់សពគ្រប់ព្រះអង្គបានកសាងនៅទុក្ករកិរិយាអស់6ព្រះវស្សាក្រោយទៅពីព្រះអង្គបានពិចារណាឃើញពីផ្លូវជាមជ្ឈិមបដិបទារួចមកក្នុងព្រឹកវេលាព្រឹកព្រលឹមថ្ងៃ15កើតពេញបរមីខែពិសាក្នុងថ្ងៃពុទ្ធនៃឆ្នាំរកានោះដែរនាងវិសានាងសុជាតាដែលជាកូនរបស់មេភូមិនៅក្នុងភូមិឧរុវិលាសនានិគមបានកាន់យកនៅភាជនៈផ្ដាំដោយផាសមាសបានសាងនៅមធ្បាយៈជាបាយដែលប្រណិតចិត្តគឺបាននាំយកគោ1000មករៀបយកទឹកដោះហើយក៏យកទឹកដោះនៃគោ1000នោះយកទៅឲ្យគោ500ផឹកហើយរត់យកទឹកដោះនៃគោ500នោះវិញក្រោយមកយកទឹកដោះនៃគោ500នោះទៅឲ្យមេគោ100ក្បាលផឹកហើយរត់យកទឹកដោះអំពីគោ100ក្បាលក្រោយមករត់យកទឹកដោះនៃមេគោ100ក្បាលនោះមកឲ្យមេគោចំនួន8ក្បាលផឹកហើយទៅរត់យកទឹកដោះអំពីមេគោទាំង8នោះមកដាក់នៅក្នុងឆ្នាំងភាជនៈហើយគោយកនៅគ្រឿងដ៏ប្រណិតវិចិត្រគ្រានោះឯងហើយជាអស្ចារ្យក្នុងការកសាងនៅមធ្បាយៈរបស់នាងសុជាតាក្នុងវេលាឱកាសនោះពួកមហារាជទាំង4បានជ្រាបអធិស្ឋានដឹងថានេះជាមធ្បាយៈជាអាហារដែលព្រះដ៏មានពុភាត្រូវសោយក្នុងថ្ងៃត្រាស់ដឹងគឺមហារាជទាំង4កាន់នៅគ្រឿងសត្រាមកក្នុងទិសទាំង4ដើម្បីយាមកាមមិនឲ្យគ្រឿងមន្ទិលណាមួយមកបៀតបៀនដល់ភាជនៈឡើយមហាព្រហ្មបានកាន់នៅស្លេកឆាត់មកបាំងពីលើនៅមធ្បាយៈនោះដើម្បីជៀសវាងមិនឲ្យកតិចពលីដីណាមួយមកធ្លាក់ចូលនៅក្នុងឆ្នាំងមធ្បាយៈទេមហារាជជាស្ដេចនៃទេវតាដែលយើងស្គាល់ថាជាព្រះឥន្ទបានមកកាន់នៅអស់ភ្លើងដើម្បីបន្ថែមនៅភ្លើងជាទឹកជូនចំពោះមធ្បាយៈដែលកំពុងចម្អិននឹងហើយទេវតាទាំង10000ចក្រវាលបាននាំមកនៅអូជារសអំពីទិសផ្សេងផ្សេងទាំងអស់មកដើម្បីបានថ្វាយចំពោះនៅមធ្បាយៈបង្អោចូលក្នុងឆ្នាំងនៃមធ្បាយៈហ្នឹងហេតុអស្ចារ្យនៃការកសាងនៅមធ្បាយៈនេះប្រណិតចិត្តល្អហួសស្មានណាស់ដែលមនុស្សយើងមាននៅវិស័យមិនអាចយល់បានមិនអាចជ្រាបបានទេ អាស្រ័យហេតុដូច្នោះហើយគឺពួកទេវតាមកអ្នកបំពេញជំនួសនៅគ្រឿងដែលត្រូវថ្វាយនឹងព្រះមហាបុរសក្រោយពីពលជនដែលយើងស្គាល់ថាជាមធុបាយៈនឹងបានឆ្អិនចាប់សពគ្រប់ហើយនោះលៀននោះឯងគឺបណ្ណាទាស័យដែលជាអ្នកបម្រើរបស់នាងសុជាតាបានទៅក្រាបជំរាបនៅដំណឹងនោះជូនចំពោះនាងសុជាតានាងសុជាតារាល់ឆ្នាំមិនដែលយកនៅគ្រឿងនោះទៅបូជាចំពោះរុក្ខទេវតានាដើមជ្រៃនោះនៅតាមគូនោះដោយខ្លួនឯងទេតែនៅបំរើប្រើអ្នកបំរើឲ្យចាត់ចែងជំនួសគ្រប់ស្របសាច់ប្រការប៉ុន្តែនៅក្នុងឆ្នាំនេះដោយសារឃើញហេតុអស្ចារ្យពុនទេក៏បានធ្វើដំណើរដោយខ្លួនឯងដើម្បីនាំនៅពលជនដែលតម្កល់ក្នុងពាងមាសនោះបំណងចង់យកទៅថ្វាយចំពោះពួកទេវតាដែលខ្លួនមានជំនឿជឿមុតមមចំពោះទេវតាដែលរក្សានៅដើមជ្រៃនោះបន្ទាប់ពីនាំមកនៅវត្ថុបាយៈហើយស្រាប់តែកលេសឃើញព្រះមហាក្សត្រគឺមហាបុរសដែលយើងព្រះអង្គគង់ប្រថាប់នៅក្រោមដើមជ្រៃនិក្រូធព្រឹកហើយក៏សន្មត់ថាជាទេវតាទេចូលទៅក្រាបបង្គំថ្វាយបង្គំដោយសេចក្តីគោរពហើយសួរចំពោះមហាបុរសមហាបុរសបានតបថាមិនមែនជាទេវតាអីទេយើងជាអ្នកកសាងនៅបារមីដើម្បីប្រាថ្នានៃការត្រាស់ដឹងពេលនោះឯងមានសុជាតាអត់មានសេចក្តីសង្ស័យចំពោះមហាបុរសទេបានលើកនៅមត្ថុបាយៈដែលខ្លួនឯងបានកសាងហើយមានបំណងថាចង់ថ្វាយចំពោះរុក្ខទេវតានោះប៉ុន្តែមិនថ្វាយចំពោះទេវតាទេក៏ថ្វាយចំពោះព្រះមហាក្សត្រក្នុងទីនោះឯងព្រះមហាក្សត្រទទួលនៅមត្ថុបាយៈអំពីនាងសុជាតាហើយព្រះអង្គក៏លេខមើលព្រះអង្គចិត្តពិចារណាថាសាមណៈកាលណាទទួលយកនៅផនពីអ្នកដទៃមិនក៏បីទទួលយកដោយដៃទៅទេទេតែតែមានបាបប៉ុន្តែដោយសារបាបរបស់ព្រះមហាក្សត្រព្រះអង្គបានធ្វើឲ្យបាបពេលដែលព្រះអង្គបំពេញនៅសុក្ករកិរិយាគឺនាងសុជាតាជ្រាបអធិស្រ័យរបស់ព្រះមហាក្សត្រហើយក៏ថ្វាយនៅភាជនៈទាំងខាស់នេះនឹងជូនចំពោះថ្វាយចំពោះព្រះមហាក្សត្រព្រះអង្គក៏ទទួលយកព្រះអង្គគូតនៅបំណាដុំនៃមធុបាយៈហ្នឹងបានចំនួន49ជំនួបហើយព្រះអង្គក៏សោយនៅពលជននោះអស់រលីងទាំង49ពំនូបនឹងដោយមួយពំនូបព្រះអដ្ឋកថាលោកបានសម្ដែងថាមានទំហំប៉ុនគ្រាប់ស្នោតហើយព្រះមហាក្សត្រព្រះអង្គក៏ធ្វើនៅសេចក្តីពិចារណាហើយក៏សោយនៅទីជាអ្នកនឹងក្នុងវេលាថ្ងៃត្រង់វេលាដែលព្រះមហាបុរសព្រះអង្គបានសោយនៅជានៅមធុបាយៈនឹងអស់កប់គ្រប់ហើយព្រះអង្គធ្វើដំណើរទៅកាន់ស្ទឹងនិរញ្ជរាព្រះអង្គបានបណ្ដែតសងនៅភាជនៈដែលនាងសុជាតាថ្វាយទៅសាងពីមាសហ្នឹងព្រះអង្គបានសងនៅសេចក្តីអធិដ្ឋានថាបើដរាបណាមកអញបានត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណសូមឲ្យភាជនៈនេះបណ្ដែតទៅបញ្ច្រាស់ទឹកប៉ុន្តែបើមិនបានត្រាស់ដឹងទេសូមឲ្យភាជនៈនេះហូរទៅតាមបណ្ដោយនៃខ្សែទឹកព្រះអង្គក៏ប្រឡែងនៅភាជនៈនោះទៅក្នុងទឹកស្ទឹងនិរញ្ជរាក្នុងវេលាអាកាសនោះឯងភាជនៈនោះក៏ហូរទៅបញ្ច្រាស់ទឹកបានចម្ងាយ80សិរីស័កហើយក៏លិចទៅកាន់បាតស្ទឹងនិរញ្ជរាវេលាដែល ភា ភាជនៈនោះដេចទៅក្នុងបាននៃស្ទឹងនោះភាជនៈទាំងអស់នោះមិនបានធ្លាក់ទៅឯណាឆ្ងាយពីភាជនៈមុនដែលព្រះសម្មាសម្ពុទ្ធទាំង3ព្រះអង្គមុនបានសងលើសច្ចាដូច្នេះដូចគ្នាភាជនៈនោះក៏អត់ដែរទៅក្រោមភាជនៈមុននៃព្រះដ៏មានពុទ្ធាទាំង3ព្រះអង្គដែលបានត្រាស់ដឹងក្នុងបតកັບដែរប៉ុន្តែមានព្រះកកុសន្ធោព្រះកោនិកមនោព្រះកសបោហើយភាជនៈរបស់ព្រះសមណគោតមបរមពោធិសត្វនៃយើងកាលនោះក៏អណ្ដែតសរសែទៅត្រពីក្រោមភាជនៈចាស់ទាំង3នោះធ្វើឲ្យសម្លេងភាជនៈមាសនោះប៉ះទង្គិចគ្នាទើបសម្លេងនោះភ្ញាក់ដល់កាលនាគដែលជាស្ដេចនាគរក្សានៅបាតស្ទឹងនិរញ្ជរាតើពីដំណេកដឹងថាថ្ងៃនេះប្រកាសជានឹងមាននៅមហាបុរសមួយអង្គទៀតត្រាស់ដឹងក្នុងលោកហើយគេធ្វើការនមស្ការហើយក៏សម្រានទៅវិញទៅនាគកាលនាគហ្នឹងគឺពេញអធិស្រ័យមួយជីវិតគាត់ហ្នឹងមិនសូវជាទៅដើរលេងឬហើយណាទេស្ដេចនាគអង្គហ្នឹងគឺគាត់កើតមកគាត់ពេញចិត្តទៅនឹងការដេកគាត់ដេកម្ដងរហូតទៅដល់គាត់តែមានព្រះមួយអង្គទៀតត្រាស់បានគាត់ភ្ញាក់ហើយដែលគាត់ភ្ញាក់ហ្នឹងភ្ញាក់ពីដំណេករបស់គាត់ហ្នឹងភ្ញាក់ដោយអាស្រ័យភាជនៈរបស់ព្រះមហាបុរសហ្នឹងទៅលន់ទាំងតិចប៉ះគ្នាតែធ្វើឲ្យគាត់ភ្ញាក់ពីដំណេកពេលដែលដឹងហើយគាត់ក៏នមស្ការចំពោះគុណនៃព្រះត្រៃរតន៍អីរួចគាត់ក៏សម្រាកទៅវិញនេះជាអធិស្រ័យរបស់ស្ដេចនាគឈ្មោះកាលនាគរាជហ្នឹងបន្ទាប់ពីព្រះអង្គជាមហាបុរសព្រះអង្គបានសងស្ថាននៅភាជនៈហើយព្រះអង្គធ្វើការស្រង់នៅទឹកស្ទឹងនិរញ្ជរានោះហើយព្រះអង្គឆ្លងទៅកាន់ត្រើយនៃស្ទឹងទៅជួបនឹងព្រាហ្មណ៍បានថ្វាយនៅស្បូវស្គាចំនួន8ក្តាប់8ក្តាប់នោះថ្វាយចំពោះព្រះមហាបុរសព្រះមហាបុរសក៏កាន់យកនៅស្បូវស្គាហ្នឹងយកទៅក្រាលក្រោមម្លប់នៃមហាពោធិព្រឹក្សត្រង់ចិត្តនៃផែនដីជាទីដែលព្រះមហាបុរសគ្រប់ព្រះអង្គតែងតែយាងមកកាន់ទីនេះដើម្បីបំពេញនៅមហាបារមីបានទទួលនៅការត្រាស់ដឹងជាពុទ្ធអង្គលជាបណ្ដូលនៃសារពិចដាញាណជាប្រពុតក្នុងលោកព្រះអង្គបានក្រាលនៅស្បូវស្គាទាំង8ក្តាប់នោះរួចហើយពេលនោះហេតុអស្ចារ្យជាអភិលក្ខិតសម័យថ្ងៃទី2ក៏កើតឡើងរតនបល្ល័ង្កមានកម្ពស់14ឆត្របានផុសចេញពីផែនដីព្រះដ៏មានព្រះមហាក្សត្រព្រះអង្គបានយាងទៅគង់លើរតនបល្ល័ង្កក្រោមលុបនៃមហាពោធិព្រឹក្សនោះព្រះអង្គបានពិចារណាថាស្បែកសរសៃឆ្អឹងឈាមរបស់អាត្មាអញចូលរីងស្ងួតទៅចោះបើតារាបណាការត្រាស់ដឹងមិនមានទេសម្រាប់អាត្មាអញមកអញនឹងមិនក្រោកចាកអំពីទីនេះឡើយព្រះអង្គពិចារណាបែបនឹងហើយទេធ្វើឲ្យកក្រើករំពើកញាប់ញ័រដល់សហសតីមាជាស្ដេចនៃទេវតាជាន់ទី6កើតចិត្តមិនសុខចិត្តថាថ្ងៃនេះមុខតែជាសិទ្ធត្ថៈមុខតែនឹងបានត្រាស់ដឹងជាប្រពុតក្នុងលោកនាំសត្វឲ្យចេញចាកសង្សារវដ្តមិនខានទេបើដូច្នោះអញនឹងមិនអោយសិទ្ធត្ថៈនេះបានសម្រេចនៅធម៌ឡើយទើបនាំនៅពលនៅសកលយោធាពុមាទាំងឡាយរាប់ប្រមាណមិនបានច្រើនរហូតដល់សម្ដាប់ចក្រវាលហើយជីកនៅដំរីមេខលាមានកម្ពស់120យោជន៍និមិត្តដៃ1000កាន់នៅគ្រឿងសកានានាហើយព្រមដោយមាសេនាមាសេនាទាំងអស់នោះទៀតសោតក៏និមិត្តខ្លួនคล้ายคล้ายចម្លែកចម្លែកគួរនឹងតក់ស្លុតដោយមាននៅក្បាលជាតោជាខ្លាជាសេះជាពស់ជាគ្រុឌជានាគខ្លួនជាមនុស្សឬក៏ក្បាលជាមនុស្សខ្លួនជាសត្វហើយកាន់នៅគ្រឿងសត្រាវុធផ្សេងផ្សេងចូលមកដើម្បី និងភ័យនៅមហាបុរសនៃយើងមិនឲ្យព្រះអង្គបានពិចារណានៅធម៌ដែលជាផ្លូវនៃការរួចរំដោះចាកទុកបានទេប៉ុន្តែដោយអំណាចនៃទានបារមីដែលមហាបុរសនៃយើងព្រះអង្គកសាងសន្សំមក4អសង្ខ័យកម្រៃសែនកាប់ជាពិសេសនោះមានទានបារមីក្នុងជាតិដែលព្រះអង្គយងយកកំណើតជាព្រះបាទវេស្សន្តរព្រះអង្គបានឲ្យទាននៅដំរីបច្ច័យនាទៅដល់ព្រាហ្មណ៍ទាំង8ព្រះអង្គនឹកឃើញថាបារមីដែលអាត្មាអញបានកសាងមកក្នុងអភិសង្ខារភពនេះមានច្រើនបែបច្រើនយ៉ាងម្ល៉េះហើយអាត្មាអញមិនបាច់ទៅលើកយកមកបារមីទាំងអស់នោះមកដើម្បីជាទីអាងទេត្រឹមតែទានបារមីក្នុងជាតិជាព្រះបាទវេស្សន្តរដែលអាត្មាអញបានឲ្យនៅទានដំរីបច្ច័យនាទៅដល់ព្រាហ្មណ៍ទាំង8ត្រឹមអានិសង្សប៉ុណ្ណេះក៏ល្មមព្រមនឹងជាសក្ខីភាពក្នុងការបញ្ជាក់ថារតនបល្ល័ង្កនេះជារបស់អាត្មាអញបានហើយពេលនោះឯងក៏កើតផែនដីមានសភាពញាប់ញ័ររពងក៏ក្រែកដោយមានសម្លេងលាន់ឮដូចជាផែនដីនឹងចេះស្រែកចេះក្រហឹមហើយឮសម្លេងឆ្លើយតបចំពោះមហាបុរសថាផែនដីនេះជាសាក្សីត្រឹមទឹកដែលព្រះអង្គបានជ្រោចទៅលើផែនដីក្នុងកាលដែលបំពេញនៅបារមីទាំងឡាយនោះក៏ព្រមល្មមមកជាសក្ខីភាពបានដឹងឮថាព្រះមហាបុរសព្រះអង្គសន្សំបារមីបានត្រាស់ដឹងនៅមហាជាព្រះមហាបុរសក្នុងលោកពិតប្រាកដមែនពេលនោះឯងទើបកើតជាទឹកជំនន់លុនជន់លុនលិចនៅពួកពលនៃមាឲ្យវិនាសចាត់ចាយអន្តរាយចាអំពីទីនៃពោធិមណ្ឌលនោះក្រោយមកទេព្រះអង្គបានពិចារណាក្នុងសម័យជាបឋមយាមជាមជ្ឈិមយាមរហូតដល់បច្ឆិមយាមជាភ្លឺពេលនោះព្រះអង្គបានសម្រេចនៅវិជ្ជា3វិជ្ជា8ចារណៈ15អភិញ្ញា6បានទម្លុះសម្មាសម្ពោធិញ្ញាណជាព្រះសម្ពុទ្ធក្នុងលោកមួយព្រះអង្គទៀតក្នុងបដកម្មនេះទេផ្អើលដល់ពពួកទេវតាមានព្រំទាំងឡាយទាំងម៉ឺនលោកធាតុមិនអាចនឹងនៅបានក្នុងទីរបស់ខ្លួនគឺនាំគ្នាស្រែកនៅជ័យឃោសអភិលក្ខតសម័យថ្ងៃ15កើតថ្ងៃពុធ15កើតពេញបរមីខែពិសាខឆ្នាំរកានោះឯងនេះជាអភិលក្ខតសម័យថ្ងៃទី2ចំណែកអភិលក្ខតសម័យថ្ងៃទី3ជាថ្ងៃដែលព្រះដ៏មានពភាបន្ទាប់ពីព្រះអង្គបានត្រាស់ដឹងហើយមកព្រះអង្គបាននិមន្តសម្ដែងនៅធម្មចក្រកបវត្តនសូត្រជាបឋមទេសនាដំបូងគេដែលញ៉ាំងនៅព្រះអញ្ញាកោដញ្ញៈជាអ្នកត្រាស់ដឹងមុនគេក្នុងលោកជាអ្នករតញ្ញូដឹងនៅរាត្រីមុនគេបន្ទាប់ពីព្រះរាមាពភានិងប្រោះនៅបញ្ចវគិភិក្ខុទាំងឡាយ5នោះក្នុងថ្ងៃបន្តបន្ទាប់ឲ្យបានចាក់ចំនួននៃអវិជ្ជាបានដឹងនៅអនុត្តរសម្មាសម្បានដឹងនៅការត្រាស់ដឹងជាអរហន្តខៃណាស្រក្រោយពីព្រះអង្គបានប្រោះនៅបញ្ចវគិហើយព្រះអង្គបានស្ថាបនានៅអគ្គសាវកទាំងឡាយផងនៅអសិទ្ធិមហាសាវកទាំងឡាយផងនៅឯកៈនៅឯកតកៈទាំងឡាយផងក្រោយពីព្រះអង្គបានសម្ដែងនៅពធមវិសេសទេសនាប្រោះដល់នោះនឹងទេវតាអស់45ព្រះវស្សាហើយព្រះអង្គបានធ្វើដំណើរទៅកាន់ក្រុងកុសិនារាជាក្រុងតូចមានសភាពស្ងាត់នៅក្រុងនោះឯងព្រះអង្គបានធ្វើដំណើរទៅដល់ព្រៃសាលវ័នជាមានសម្បូរដោយដើមរាំងភ្នំពេលនោះព្រះអង្គបានធ្វើដំណើរចូលទៅកាន់ចន្លោះនៃសារព្រឹកទាំងគូព្រះអង្គបាន ត្រាស់បង្គាប់ឲ្យព្រះអានន្ទរៀបចំគ្រែដែលមានដំណេកក្រោមចន្លោះនៃដើមសាលព្រឹកទាំងគូនោះហើយព្រះអង្គបានប្រកាសប្រាប់ចំពោះភិក្ខុទាំងឡាយថាតថាគតបានត្រាស់ដឹងមក45ព្រះវស្សានេះតថាគតបានទុំហើយក៏ក្រោកឡើងដើម្បីបំពេញនៅពុទ្ធកិច្ចទាំងឡាយ5យ៉ាងឥឡូវនេះការផ្ទុំរបស់តថាគតក្នុងគ្រានេះជាការផ្ទុំដែលមិនក្រោកទៀតឡើយជាការផ្ទុំចុងក្រោយព្រះអង្គបានទម្រេតនៅព្រះសយារបស់ព្រះអង្គពេលនោះឯងព្រឹត្តិពីកើតការរងាប់ញាប់ញ័រហាក់បីដូចជាគេទៅរំរួនរំត្រៀននៅផែនដីនេះឲ្យក៏ក្រើកអញ្ចឹងឯងពេលនោះពួកទេវតាទាំងឡាយដឹងថាអោណោសេចក្តីវិនិច្ឆ័យរបស់សត្វលោកមកដល់ហើយកាលតែព្រះតថាគតព្រះអង្គជាវិចិត្រមាព្រះអង្គតែផ្ទុំហើយក្រោមដើម្បីបំពេញនៅពុទ្ធកិច្ចក្នុងរយៈកាល45ព្រះវស្សានេះឥឡូវនេះព្រះមហាបុរសព្រះតថាគតជាសាស្ត្រាចារ្យនៃមនុស្សនិងទេវតាព្រះអង្គបានផ្ទុំហើយនៅក្រោមដើមសាលព្រឹកទាំងគូនៃក្រុងកុសិនារាព្រះអង្គមិនក្រោកទៀតឡើយការផ្ទុំនេះជាការផ្ទុំចុងក្រោយហើយគឺពួកទេវតាទាំងឡាយនាំគ្នាមូលមីដេកកាសមកថ្វាយបង្គំនឹងបានមើលនៅព្រះភ័ក្ត្ររបស់ព្រះដ៏មានពភាជាលើកចុងក្រោយពួកទេវតានោះបាននិមិត្តខ្លួនតូចតូចប៉ិនក្របខ្សាច់ខ្លះប៉ិនក្របអង្គខ្លះប៉ិនក្របអង្គបាក់ខ្លះដើម្បីមកជួបជុំគ្នាបានឃើញបានថ្វាយបង្គំចំពោះព្រះមហាបុរសក្នុងវេលាចុងបំផុតនេះពេលនោះឯងព្រះគុណបានថ្វាយនៅផ្លិតបកថ្វាយចំពោះព្រះដែលមានពភាពេលដែលបានធ្វើនៅគារវៈបែបនេះចំពោះព្រះពុទ្ធហើយទើបព្រះអង្គត្រាស់បណ្ដេញឲ្យព្រះគុណចេញពីមុខទំពីប្រភពរបស់ព្រះអង្គព្រះអានន្ទនឹកឃើញឆ្ងល់ថាបបិទ្ធព្រះអង្គដល់ចម្រើនហើយដូចម្ដេចទើបព្រះអង្គបណ្ដេញគុណឲ្យចេញទៅទើបព្រះរាមាពភាព្រះអង្គត្រាស់សម្ដែងប្រាប់ទៅព្រះអានន្ទថាមនីអានន្ទនេះជាការជុំលើកចុងក្រោយរបស់តថាគតពួកទេវតាព្រហ្មទាំងឡាយចង់ឃើញនៅប្រភពរបស់តថាគតជាលើកចុងក្រោយធម្មតាភ្នែកទេវតាព្រហ្មទាំងឡាយរមែងមើលធ្លុះភ្នំបាទប៉ុន្តែប៉ុណ្ណជាសាវករបស់តថាគតជាអរហន្តខៃណាស្រមានកាយដែលពួកទេវតាព្រហ្មទាំងឡាយមិនអាចមើលឃើញឬមើលឲ្យធ្លុះបានទេហេតុដូច្នោះហើយទេវតាព្រហ្មទាំងឡាយមានសេចក្តីសៅហ្មងមិនខានទេបើមិនបានឃើញប្រភពរបស់តថាគតជាលើកចុងក្រោយទើបតថាគតបណ្ដេញឲ្យប៉ុណ្ណាភិក្ខុចេញព្រះនន្ទក៏ជ្រាបព្រះអង្គបានប្រកាសសម្ដែងនៅបច្ឆិមពុទ្ធោវាទដល់ភិក្ខុទាំងឡាយក្នុងសាសនាថាធម៌ណាវិន័យណាដែលតថាគតសម្ដែងហើយមនាលភិក្ខុទាំងឡាយពីអំណេះអស់ពីតថាគតទៅធម៌នោះវិន័យនោះនៅជាគ្រូរបស់អ្នកទាំងឡាយសូមអ្នកទាំងឡាយកាន់យកនៅព្រះធម៌នោះជាគ្រូរបស់អ្នកទាំងឡាយចុះសូមអ្នកទាំងឡាយគោរពរាប់រកគ្នាដោយមិត្តសោព្រហ្មចារីដោយសេចក្តីមិនធ្វេសប្រហែសដោយសេចក្តីមិនប្រមាទអ្នកទាំងឡាយចូលធ្វើនៅទីពឹងឲ្យបានសម្រេចដល់ខ្លួននេះជាបច្ឆិមពុទ្ធោវាទចំពោះព្រះតមានពភាជាអភិលក្ខតសម័យថ្ងៃទី3ដែលព្រះអង្គបានប្រតិទានក្នុងបច្ចុប្បន្នសម័យថ្ងៃអង្គារយាមអង្គារ15កើតពេញបរមីខែពិសាឆ្នាំម្សាញ់ដែលយើងរាប់ជាសករាជទី1នៃពុទ្ធសករាជដែលបរិស័ទទាំងឡាយបានតម្កល់ស្គាល់ថាជាពុទ្ធសករាជទី1ក្នុងលោកអស់លោកពុទ្ធបរិស័ទស្រីប្រុសទាំងឡាយអភិលក្ខតសម័យថ្ងៃទាំង3នេះហើយដែលពុទ្ធសាសនិកយើងគ្រប់ជាតិសាសន៍ទាំងអស់តែងតែសម្គាល់នៅថ្ងៃពេញបរមីខែពិសានេះថាជាថ្ងៃប្រកបដោយអ្នកខត្តឫក្សជាមង្គលដ៏ឧត្តមឧត្តមទើបនាំគ្នាមកប្រជុំគ្នាមូលនេះដេកដាស់ តាមបណ្ដាវត្តអារាមនានាទូទាំងរាជាណាចក្របាននាំកាន់ចង្ហាន់បានចូលដើម្បីទៅថ្វាយទានចំពោះព្រះភិក្ខុសង្ឃបាននាំគ្នាកាន់យកនូវគ្រឿងសក្ការៈបូជាទាំងឡាយដើម្បីបូជាចំពោះព្រះដ៏មានព្រះភិក្ខបានធ្វើនៅគារវៈចំពោះព្រះដ៏មានព្រះភិក្ខចំពោះពុទ្ធគុណជួស្វ័យបិទថាព្រះអង្គព្រះនិព្វានទៅហើយអស់2569ព្រះវស្សាកន្លងទៅហើយក៏ដោយប៉ុន្តែព្រះសទ្ធំតាំងនៅព្រះវិសុទ្ធធវ៉ានក៏នៅព្រះសិរីរិទ្ធធាតុក៏តាំងនៅព្រះមហាពោធិព្រឹក្សក៏តាំងនៅព្រះចេតិយក៏តាំងនៅព្រះពុទ្ធបរិមាក៏តាំងនៅដូច្នេះហើយគឺយើងជាពុទ្ធសាសនិកគោរពចំពោះគុណនៃព្រះត្រៃរតន៍ដែលជាគុណដ៏ឧត្តមឧត្តមរកគុណឯណាដទៃក្នុងលោកឲ្យក្រៃលែងជាងគ្មានទេទេបាននាំគ្នាកាន់យកនៅគ្រឿងសក្ការៈបូជាមានទៀនធូបឈីផ្កាគ្រឿងក្រអូបគ្រឿងសក្ការៈបូជាទាំងឡាយនេះមកថ្វាយចំពោះគុណនៃព្រះត្រៃរតន៍ធ្វើនៅសេចក្តីបូជាចំពោះគុណនៃព្រះដ៏មានពុទ្ធិក្នុងថ្ងៃនេះមហាទានឬមហាកុសលដែលអស់លោកជាពុទ្ធសាសនិកបានធ្វើមិនមែនជាទានតិចតួចអត់ផលឡើយសូម្បីតែទេវតាពីបុរាណក៏កាន់យកនៅពុទ្ធបូជានេះមកជាអារម្មណ៍ថាជាផលច្រើនជាពិសេសក្នុងថ្ងៃវិសាខបូជានេះពុទ្ធបរិស័ទស្រីប្រុសទាំងអស់គមហាបាសកគមហាបាសិកាមហាបាសកមហាបាសិកាឧបាសកឧបាសិកាទាយុទាយកាទាំងអស់តែនាំគ្នាកាន់យកនៅគ្រឿងសក្ការៈបូជាមានទៀនធូបឈីផ្កានៅនឹងដៃខ្ញុំបកណាសូមលើកនៅអតីតនិទានមួយញ៉ាំងសទ្ធាជ្រះថ្លារបស់បរិស័ទឲ្យកាន់តែជ្រះថ្លាក្នុងគុណនៃព្រះធម៌ឡើងកាលគ្រាមួយមានទេវតាទេវធីតាមួយព្រះអង្គមានសម្បុររុងរឿងហាក់បីដូចជាមាសឆ្អិនឆ្អៅមានរត់លឿងមានស្បៃក្របលឿងមានយានជំនិះលឿងមានគ្រឿងឧបភោគជាទឹកលឿងមានឆោពន្ធមានឆោវិវត្តចេញពីរាងកាយពណ៌លឿងល្អស្អាតគួរជាទីឆ្ងល់ទៅសកទេវរាជត្រាស់សួរទៅទេវធីតានោះថានាលទេវធីតាអ្នកកាលនៅជាមនុស្សបំពេញនៅហេតុណាបំពេញនៅបុណ្យណាទើបឲ្យនាងបរិបូរណ៍ដោយយោសចិត្តបរិវារជាចិត្តគ្រឿងឧបភោគជាទឹកអាយុជាទឹកសិតសឹងតែមានពណ៌លឿងដូច្នោះចូលនាងឆ្លើយតបនឹងយើងដោយហេតុនោះកំបីលាក់ឡើយទេនាងអណោជាទេវធីតាឆ្លើយតបចំពោះព្រះសកទេវរាជមគ្គទេវរាជាវិញដោយហេតុនេះថាបបិទ្ធព្រះមគ្គទេវរាជជាធំជាអធិបតីនៃឋានចានៅឋានតាវតឹងពិភពផងនៅឋានចាតុពិភពផងខ្ញុំព្រះអង្គខាលកាលកើតកំណើតជាមនុស្សបានឃើញនៅការននោងព្រៃតែជាវរមានរសជាតិល្វីងអ្នកផងទាំងឡាយមិនតែងអាស្រ័យនៅការមិននៅរុក្ខជាតិននោងនោះព្រៃនោះមកជាទីពេញចិត្តទេប៉ុន្តែអាស្រ័យទៅខ្ញុំជ្រះថ្លាចំពោះសទ្ធោព្រះចេតិយនៃព្រះមហាបុរសទេទើបកាច់យកនៅការននោងទាំង8ផ្កាកាន់យកពុះទៅដើម្បីនឹងថ្វាយចំពោះព្រះចេតិយប៉ុន្តែអាស្រ័យតែចិត្តគំនិតរបស់ខ្ញុំពេលនោះតាំងមមតែជាមួយនឹងព្រះស្តូបនិងព្រះចេតិយនៃព្រះដ៏មានពុទ្ធិមិនបានមើលឃើញថាផ្លូវដែលដើរកាត់នោះជាផ្លូវដែលគោត្រូវឆ្លងកាត់ពេលនោះមេគោដែលមានកូនខ្ចីកាចកំណាចមកទុះមកជុលខ្ញុំម្ចាស់ខ្ញុំម្ចាស់ក៏ស្លាប់ចាអំពីអត្តភាពជាមនុស្សមកកើតជាទេវតានេះដោយខ្ញុំព្រះអង្គមិនទាន់បានយកនៅការននោងទាំង8នោះទៅស្វាយចំពោះព្រះសទ្ធោនៅឡើយទេបពិតអ្នកខៈទេវិនជាអមរិនក្នុងលោកបើសិនណាខ្ញុំបានយកថ្វាយនៅការទាំង8ចងនោះទៅថ្វាយចំពោះចេតិយហើយប្រាច់បាច់មិនដឹងជាអាយសំរបស់ខ្ញុំនោះបានខ្ពង់ខ្ពស់រុងរឿងប៉ុណ្ណាទេនៃបរិស័ទទាំងឡាយក៏បីជ្រាបនៅអតីតនិទាននេះថាសូម្បីតែការននោងព្រៃ8ដែលអណោទជាទេវធីទេវធីតាកាន់យកបំរុងនឹងទៅថ្វាយព្រះចេតិយដែលជាគុណនៃព្រះសម្មាសម្ពុទ្ធនោះមិនទាន់បានយកដល់ផង អានិសង្សនោះញ៉ាំងអត្តភាពរបស់ទេវធីតាស្រីរូបនោះឲ្យរុងរឿងក្រៃលែងម្លោះទៅហើយចុះបើសិនណាដែលយើងបានកាន់យកនៅផ្កាឈូកផ្កាម្លិះឬក៏គ្រឿងសក្ការៈបូជាទាំងអបាលមកបូជាក្នុងថ្ងៃនេះបានដល់ចំពោះទីស្ថានសក្ការៈបូជាមានពុទ្ធបដិមាយ៉ាងនេះតើអានិសង្សនោះនឹងក្រាស់ក្រៃរុងរឿងពងពោះយ៉ាងណាទៅនេះជាអានិសង្សក្នុងពុទ្ធគុណដែលជាបុណ្យមានដៃជះច្រើនដែលយើងជាបរិស័ទក្នុងសាសនានេះតែងតែគោរពបូជាហើយសម្គាល់មកក្នុងលោកបរិស័ទទាំងឡាយការបូជានេះគឺស្ថិតនៅលើចេតនាជាធំមិនបានសម្គាល់នៅគ្រឿងបូជាជាធំទេបើអស់លោកទាំងឡាយមានសទ្ធាហើយបញ្ចេញនៅសទ្ធាការបញ្ចេញនៅសទ្ធានោះឯងជាចេតនាចេតនានោះហើយជាតួបុណ្យបុណ្យនោះហើយអាចសម្រេចរាល់សេចក្តីប្រាថ្នានិងអត្តភាពទាំងឡាយឲ្យបានសម្រេចបានយើងអង្គុយក្នុងទីនេះទោះតែក្តៅបន្តិចមែនប៉ុន្តែសូមឲ្យយើងអធិដ្ឋានការអង្គុយនេះចាត់ទុកជាពុទ្ធបូជាគឺអង្គុយដើម្បីបូជាចំពោះព្រះដ៏មានពុទ្ធិនោះទេមិនបានអង្គុយចំពោះអ្នកណាម្នាក់ឡើយកាលដែលយើងបានកាន់នៅគ្រឿងសក្ការៈទាំងឡាយនេះមិនថានៅទីចិត្តនៅគ្រឿងសារណដ្ឋានក្តីឆ្ងាយអំពីគ្រឿងសារណដ្ឋានក្តីក៏សូមឲ្យយើងសម្គាល់ថាកាលដែលអង្គុយកាលដែលកាន់នៅគ្រឿងសក្ការៈនេះយើងកាន់ចំពោះពុទ្ធបូជាតែម្យ៉ាងយើងមិនបានកាន់ចំពោះបុគ្គលរូបណាទេអញ្ចឹងកាលដែលយើងសន្សំនៅពុទ្ធបូជាដែលដូច្នេះដែលជះនោះរមែងសម្រាប់ដល់យើងកាលណាយើងជាមនុស្សបរិបូរណ៍ដោយជះដោយដៃជះនោះរោគទាំងឡាយភ័យទាំងឡាយទាទាំងឡាយមិនមានឱកាសឲ្យផលទេរមែងសាបរលាបទៅដោយអានុភាពនៃពុទ្ធបូជាដូច្នេះឯងឥឡូវនេះយើងគ្រប់គ្នាសិតសិនតែជាអ្នកមានទុក្ខមានភ័យក្នុងវិវត្តសង្ខារនេះជាអ្នកមានទុក្ខដោយរោគបៀតបៀនដោយភ័យបៀតបៀនដោយសេចក្តីក្រវល់ក្រវាយក្នុងមន្ទិលទាំងឡាយបៀតបៀនដូច្នោះហើយពេលនេះយើងធ្វើនៅពុទ្ធបូជាក្នុងទីនេះក្នុងវេលាឱកាសនេះគឺអំណាចនៃដៃជះនេះម្លោះនឹងញ៉ាំងរាល់សេចក្តីប្រាថ្នារបស់យើងឲ្យសម្រេចរមែងញ៉ាំងទុក្ខញ៉ាំងភ័យញ៉ាំងរោគទាំងឲ្យទាំងឡាយឲ្យវិនិច្ឆ័យបាត់ទៅពុទ្ធបរិស័ទស្រីប្រុសទាំងឡាយក្នុងសម័យកាលបច្ចុប្បន្នអ្វីត្បិតថាប្រទេសជាតិឬក៏សកលលោកនេះទាំងមូលមានសភាពមិនប្រក្រតីមានការញោមញីគ្នាទៅវិញទៅមកដោយសឹកសង្គ្រាមយ៉ាងណាមិញប៉ុន្តែស្មារតីក្នុងការជ្រះថ្លាក្នុងការគោរពជាពុទ្ធសាសនិកក៏មិនបានរសាយបាត់បង់ពីសន្តានចិត្តរបស់យើងទេយើងគ្រប់គ្នាតែកាន់យកនៅការដឹងនៅកាលដែលគួរឲ្យបូជាគឺថ្ងៃវេលាថ្ងៃពិសាខបូជានេះនាំគ្នាមកច្រើនកកហើយដើម្បីកាន់នៅគ្រឿងសក្ការៈបូជាមកប្រារព្ធធ្វើនៅពិធីបុណ្យវិសាខបូជាក្នុងវត្តចន្ទវិជោតនារាមហៅវត្តសុទ្ធយើងវេលាឱកាសនេះហើយការធ្វើនៅពិសាខបូជារាល់ឆ្នាំខ្ញុំកណាធ្វើរៀងល្ងិតបន្តិចទុកឲ្យផ្ទៃមេត្រជាក់បន្តិចទើបប្រចាប់ផ្ដើមធ្វើប្រារព្ធធ្វើបណ្ឌិតថ្ងៃនេះរៀងធ្វើពីថ្ងៃបន្តិចដោយសារតែជរៈមមាញឹកច្រើនយ៉ាងបរិស័ទស្រីប្រុសក៏មកពីទិសឆ្ងាយឆ្ងាយត្រូវការត្រឡប់ទៅវិញអញ្ចឹងបើអូបន្លាយពេលវេលាឲ្យយប់ទៅក៏ការធ្វើដំណើរនោះមានសភាពលំបាកហើយខ្ញុំកណាខ្លួនឯងផ្ទាល់ក៏ត្រូវបំពេញការងារនៅខេត្តស្អែកនេះពេលព្រឹកអញ្ចឹងទៅព្រឹកមិនទាន់ទេក៏ត្រូវធ្វើដំណើរទៅយប់នេះវិញដូចគ្នាដែរពេលដែលធ្វើនៅពិធីវិសាខបូជាហើយក៏ចេញដំណើរទៅដោយបរិស័ទទាំងអស់ដែលបានជើញមកអញ្ចឹងហើយគឺធ្វើពិធីកម្មនេះរៀងនៅថ្ងៃបន្តិចប៉ុន្តែសេចក្តីក្តៅពេលនេះមិនស្មើនឹងសេចក្តីក្តៅដែលយើងឆ្លងកាត់មកហើយទេមនុស្សយើងមានការ ក្តៅក្រហល់ក្រហាយអន្ទះអន្ទែងក្នុងចិត្តនេះតាំងតែពីកុមារភាពមកទល់នឹងបច្ចុប្បន្នក៏នៅតែមានសេចក្តីក្តៅក្រហាយអន្ទះអន្ទែងនោះចូលមករុករៀនឈានពៀនដល់ខណ្ឌសន្តានដែរប៉ុន្តែឥឡូវនេះយើងបានធ្វើនៅកាលដែលបូជាចំពោះគុណនៃព្រះដ៏មានជោគយើងសម្គាល់នៅសេចក្តីក្តៅបន្តិចបន្តួចនេះថាជាពុទ្ធបូជាទៅចោះហើយយើងតាំងចិត្តសន្តានរបស់យើងឲ្យស្អាតសូរផង់ដើម្បីបានប្រារព្ធនៅកិច្ចពិសាខបូជាក្នុងគ្រាខាងមុខអស់លោកទាំងឡាយជាមាននិកជនស្រីប្រុសកាលដែលយើងបានធ្វើនៅកុសលធម៌ក្នុងទីនេះជារឿងដ៏ក្រព្រោះមនុស្សយើងធម្មតាតែងតែរវល់ដោយកិច្ចការងារចិញ្ចឹមជីវិតមិនចេះចប់មិនចេះហើយទេក្នុងជាតិកំណើតមួយមួយតែងតែមានមកអូហែមិនបាច់មិនស្រេចរវល់ក្នុងកិច្ចការងារចិញ្ចឹមជីវិតរវល់ក្នុងការដេករវល់ក្នុងការបរិភោគរវល់ក្នុងការសប្បាយរវល់ក្នុងការកើតទុក្ខរវល់ក្នុងការបំពេញតម្រូវការខ្លួនឯងដែលជាតម្រូវការញាត់មិនពេញបញ្ចូលមិនចេះគ្រប់គឺមានសភាពដាក់ទៅដូចដែលយើងក្រវែងចោលរបស់នៅក្នុងមហាសមុទ្រអញ្ចឹងមិនអាចពេញបានទេអញ្ចឹងតណ្ហាដែលនោះយើងបានមានមកហើយប្រឹងប្រែងដើម្បីស្រវាប្រចេញជាមួយនឹងតណ្ហានោះគឺថាមិនចេះឆ្អែតស្កប់ស្កល់ទេអញ្ចឹងរវល់ដោយហេតុទាំងអស់នោះហើយទើបធ្វើឲ្យយើងស្ទើរតែភ្លេចឱកាសក្នុងការកសាងសន្សំនៅកុសលផលបុណ្យនោះទុកសម្រាប់ខ្លួនឯងទេឥឡូវនេះយើងបានឆ្លៀតឱកាសដ៏មមាញឹករបស់យើងគ្រប់គ្នាមកធ្វើនៅសន្តានចិត្តឲ្យល្អផូរផង់ចំពោះព្រះសាសនានេះហើយបានកសាងនៅពុទ្ធបូជាក្នុងវេលាឱកាសនេះសន្មតថាជាទីពឹងសម្រាប់ខ្លួនឯងការដែលយើងធ្វើពឹងសម្រាប់ខ្លួនយើងក្នុងវេលាឱកាសនេះយើងគួរតែតាំងចិត្តអធិដ្ឋានថាដោយអំណាចនៃផល្លានៃសង្ឃក្នុងវេលាឱកាសនេះដោយអំណាចនៃពុទ្ធបូជាក្នុងវេលាឱកាសនេះសូមឲ្យខ្លួនរបស់ខ្ញុំបាននៅសេចក្តីសុខប្រាសចាសសេចក្តីទុក្ខសេចក្តីឈឺថ្កាត់ទាំងឡាយទាំងពួង។